ខ្ញុំគិតថាម្ហូបចិននិងម្ហូបពួកអឺរ៉ុបប្រើខ្លាញ់និងប្រេងឆាច្រើនជាងម្ហូបខ្មែរតែមើលទៅហាក់បីដូចជាមានគេពួកគេមានសុខភាពល្អជាងប្រជាជនខ្មែរយើងតើវាអាចជាការពិតដែរឬទេអញ្ចឹងលោកប៉ូលីតកែសឹងក៏បានដែរបាទសូមបាទឥឡូវខ្ញុំសូមនិយាយសិនអឺធៀបទៅអរគុណលោកគ្រូណាត់នៃលោកគ្រូណាត់ក៏ជា fan មួយរបស់ SK ដែរជាប្រចាំគឺថាចូលរួមជាប្រចាំហ្មងអឺសំណួរដែលលោកគ្រូណាត់សួរហ្នឹងគឺចំពោះមុខយើងឃើញថាគេមានសុខភាពល្អប៉ុន្តែចំពោះខ្ញុំថាសុខភាពរបស់ជនជាតិគេហ្នឹងបើធៀបមកជាមួយប្រជាជនខ្មែរយើងប្រហែលជាប្រជាជនខ្មែរយើងសុខភាពល្អជាងរឹងមាំខ្លាំងជាងប៉ុន្តែដោយសារយើងឃើញគេអញ្ចឹងបើសិនទៅឆែកពិនិត្យមើលប្រហែលជាមិនតាន់ប្រកាសថាល្អជាងអាស៊ីយើងទេតាមមើលហើយខ្ញុំចំពោះខ្ញុំទទួលស្គាល់ 100% គឺម្ហូបខ្មែរយើងគឺជាម្ហូបមួយដែលគឺថាល្អមែនតើគឺល្អណាស់គឺថាឥឡូវយើងមើលទៅគ្រប់មុខម្ហូបដែលនេះហ្នឹងគឺថាពោពេញទៅដោយផាសុខភាពវាអត់មានជាតិខ្លាញ់មិនសូវមានជាតិខ្លាញ់ទេហើយជាមួយពូពេញតដោយបន្លែគ្រប់មុខទាំងអស់ហើយបើសិនធៀបទៅជាមួយម្ហូបចិនឬក៏ម្ហូបបារាំងម្ហូបអីហ្នឹងគឺថាមិនសូវជាគ្រប់វីតាមីនសូម្បីតម្ហូបបារាំងហ្នឹងវីតបន្លែក៏មានតែប្រមាណបន្តិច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 ហ្នឹងដាក់ឲ្យតនេះហ្នឹងហើយបើសិនជាម្ហូបខ្មែរយើងគឺសឹងតែ 80% បន្លែបាត់ហើយដូច្នេះចំពោះទស្សនៈខ្ញុំវិញថាគ្រាន់តែយើងមើលពីខាងក្រៅទេប៉ុន្តែបើសិនជាធៀបពិតខ្ញុំនៅតែទទួលស្គាល់ថាម្ហូបខ្មែរយើងល្អជាងម្ហូបបារាំងសឹងថា 80% ល្អជាងបាទប៉ុណ្ណឹងអើខ្ញុំសូមបន្ថែមត្រង់ហ្នឹងរឿងខ្មែរដែលត្រុតត្រោមខ្លាំងទី1ក៏គេមិនគ្រប់ជនជាតិខ្មែរយើងភាគច្រើនខ្វះការថែសុខភាពដោយសារផឹកស្រាច្រើនគេងមិនគ្រប់ធ្វើការធ្ងន់ហួសហេតុពេកអានឹងជាមូលហេតុដែលខ្មែរយើងតែងតែមានសុខភាពទ្រុឌទ្រោមតែបើនិយាយពីម្ហូបអាហារមិនចាញ់គេទេដល់អានឹងជាខ្ញុំសូមបន្ថែមម្ដងតែបងលោកសួរសូមជួយបាទចំពោះទស្សនៈរបស់ខ្ញុំគឺថាបើយើងប្រៀបធៀបប្រជាជនទូទៅនិងប្រជាជនទូទៅវាខុសគ្នាត្រង់ចេះទេដោយសារយើងឃើញប្រទេសនេះគេថាសុខភាពគេល្អម្ហូបឆ្ងាញ់គេល្អដោយសារតែការចេះដឹងរបស់គេនេះនឹងការផ្នែកសុខាភិបាលគេល្អនោះទេប៉ិនបើយើងប្រសិនជាបុគ្គលម្នាក់អីបើនិយាយឲ្យចំដែលសុខភាពបើយើងប្រៀបធៀបជាបុគ្គលម្នាក់ទៅវិញតើបុគ្គលនឹងយល់អំពីសុខភាពរបស់ខ្លួនឬទេទី1ទី2តើយល់នឹងការដាំស្លឬទេអាហ្នឹងសំខាន់បំផុតបើប្រសិនជាយើងនិយាយប្រទេសយើងទៅវិញថាបងលោកណាត់មានប្រសាសន៍គឺល្អម្យ៉ាងដែរគឺបើយើងប្រៀបធៀបទៅមើលប្រជាជនជាទូទៅទៅវិញគាត់មានសុខភាពទ្រុឌទ្រោមគាត់មានសុខភាពល្អអីគឺបើយើងប្រៀបធៀបមកម្ហូបអាហារគឺថាស្ទើរតែយើងមើលឲ្យដិតដល់តែម្ដងគេហៅថាការសិក្សាឲ្យដិតដល់តែម្ដងបើយើងនិយាយពីសង្គមខ្មែរយើងនៅស្រុកយើងដែលក្រីក្រដែលវាទៅនេះគឺដូចបងក៏មានភាសានៃការធ្វើការហត់នឿយការញ៉ាំស្រាដែលអត់ដឹងគុណវិបត្តិរបស់ស្រាការធ្វើការលើកកម្លាំងឬការមិនចេះថែទាំសុខភាពទេដែលធ្វើឲ្យគាត់មានបញ្ហានោះតែបើនិយាយពីម្ហូបអាហារវិញបើយើងចេះដាំស្លឲ្យបានត្រឹមត្រូវគឺល្អដោយបងប្អូន
លីបែងតែមានប្រសាសន៍អំបញ្ញមិញគឺត្រឹមត្រូវមកគឺមហោបអាហារយើងល្អមែនតើប៉ុន្តែតើយើងត្រូវដំស្រល់វាមិនគាត់តើគាត់យល់អំពីគុណសម្បត្តិរបស់មហោបអាហារយើងឬអត់ជាពិសេសដូចមហោបអាហារយើងបើយើងចង់ល្អណាយើងដំស្រល់យើងទីសំឡប្រហែលបន្តិចទៅចុះប្រហែលគឺយើងសិតតែបន្លែស្លឹកក្រៃជាមួយត្រីជាមួយល្មៀតអីនេះល្អណាតែប្រហែលយើងឬក៏កកោយើងធ្វើមិនកំដាក់សាច់ជុំ3ជាន់ច្រើនពេកអញ្ចឹងរោគនឹងវាទៅជារោគដាក់មានទៅវិញគេថាយើងដាក់សាច់ដាក់សាច់ជ្រូក3ជាន់ដាក់ខ្លាញ់ជ្រូកទៅទិញខ្លាញ់ជ្រូកនៅនេះនោះមកញ៉ាំហើយប្រសិនជាយើងទៅទិញត្រីវិញត្រីខ្ញុំមិនដឹងនៅស្រុកយើងមិនខ្ញុំចេះតែឮគេនិយាយថាដាក់ជាតិគីមីដាក់អីត្រីដាក់ស្រស់បានពី3អាទិត្យនៅតែស្រស់ណាគេលក់អាជីវកម្មយ៉ាង preservative សូដៀម nitrate អានឹងគ្រោះថ្នាក់ទៅវិញដល់សុខភាពរបស់អ្នកនឹងទៅវិញម្ល៉េះបើនិយាយអំពីមហូបអាហារតែបើប្រសិនហូបអាហារយើងកលៃបន្តិចទៅចុះមហូបអាហារខ្មែរយើងដាំស្លប៉ុន្តែកលៃមានន័យថាយើងដករបស់ណាដែលមិនបានផ្ដល់ដល់សុខភាពរបស់យើងដូចខ្លាញ់ជ្រូកស្បែកមាន់លក្ខនឹងពេលយើងស្រស់យើងកំដាក់ប្រហុកបើយើងអាចដកឃ្លាបានល្អយើងដាក់ទឹកត្រីទៅវិញហើយកុំដាក់ប្រៃពេកកុំដាក់ប៉ែនពេកពេលហ្នឹងហើយដែលហើយដាក់គ្រឿងក្រៅច្រើនកាលណាយើងដាក់គ្រឿងក្រៅច្រើនហឺបដូចខ្ញុំដាំហឺបហ្នឹងគឺដើម្បីកាលណាយើងដាក់ជីដាក់ស្លឹកគ្រៃដាក់ល្មៀតដាក់អីច្រើនហ្នឹងណាឬក៏ណដែកអីច្រើនតាមពិតធ្វើឲ្យយើងដាប់យើងឆ្ងាញ់ហ្មងឆ្ងាញ់ម្ល៉េះយើងមិនបាច់ប្រៃទេឬមិនបាច់ផ្អែមបាននេះគឺថាធ្វើឲ្យយើងញ៉ាំបានកាលណាយើងមិនសូវប្រៃមិនសូវផ្អែមសុខភាពយើងល្អទឹកនោមផ្អែមក៏មិនងាយរោគផ្សេងៗលើឈាមដោយសារជាតិអំបិលក៏មិនអាចកើតឡើងម្ល៉េះម្ហូបអាហារយើងល្អទាំងអស់តែតើយើងយល់ក្នុងការដាំស្លរីទេក្នុងការហូបចុករីទេជាពិសេសអានឹងភារកិច្ចរដ្ឋាភិបាលតែម្ដងត្រូវបង្រៀនជំនឿជាតិខ្មែរយើងធ្វើម៉េចឲ្យបានសុខភាពដល់ម្ហូបអាហារយើងតាមពិតអត់ទេប៉ុន្តែបុគ្គលមិនដឹងមិនយល់អំពីការដាំស្លនិងការហូបចុកនិងការថែទាំសុខភាពអានឹងទៅជាបង្កប់គឺថាម៉ែគាត់មិនយល់ការផ្សាយអំពីវិយាស្រាច្រើនពេកបារីជក់ស្រាច់ចិត្តនៅស្រុកយើងដោយសារតែគេចង់បានលុយកាក់ពីយើងហើយអ្នកគ្នាក្រីក្រគាត់មិនយល់អំពីសុខភាពនិងគុណវិបត្តិរបស់បារីរបស់ស្រារបស់អីទេដល់តែគេជក់បារីផឹកស្រាវិយាអីច្រើនទៅជាបញ្ហាដល់សុខភាពរបស់គាត់តាមពិតសុខភាពដែលត្រង់ត្រង់មិនមែនតាក់ទងនឹងម្ហូបអាហារតាក់ទងនឹងការខ្វះការចេះដឹងក្នុងការថែទាំសុខភាពឯនៅស្រុកនេះគេដឹងគេហាត់ប្រាណគេត្រូវញ៉ាំរបស់ប្រយ័ត្នប្រយែងប៉ុន្តែអ្នកមិនប្រយ័ត្នប្រយែងក៏មានបញ្ហាយ៉ាងច្រើនពរត់តែបានចំណាយរាប់លុយរាប់កោតមួយឆ្នាំឆ្នាំដោយសារតែការហូបចុកមិនបានយល់ជួនអីយល់ដែរប៉ុន្តែការយើងមិនអាចអនុវត្តបានយើងយល់អំពីម្ហូបអាហារតាជាតិប្រៃច្រើនមិនអត់ជាតិ junk food ដូច McDonald's ដូច KFC ដូច Hungry Jack អីមិនអត់ទេតែយើងនៅតែចង់ព្រោះអីវាធ្វើឲ្យយើងឆ្ងាញ់ជា temptation អាចិត្តរបស់យើងទប់មិនឈ្នះម្ល៉េះយើងត្រូវញ៉ាំម្ល៉េះបើនិយាយពីប្រៀបធៀបម្ហូបនឹងម្ហូបទេម្ហូបយើងល្អជាងតែអំពីសុខភាពវិញវាត្រូវចែកជាពីរដាច់គ្នាសុខភាពយើងមិនល្អដោយសារយើងខ្វះការចេះដឹងយើងមិនខ្វះការចេះដឹងក្នុងការដាំស្លតែម្ហូបអាហាររបស់យើងគឺជាម្ហូបអាហារល្អតែយើងត្រូវការកែប្រែរបៀបដាំស្លបន្តិចដោយដកជាតិប្រហុកជាតិអំបិលអីចេញណាតែនិយាយពីម្ហូបអាហាររបស់ចិននឹងនឹងជនជាតិអូស្ត្រាលីគឺมันល្អប្រមាណទេតែបើគេចេះដាំស្លរបៀបសុខភាពល្អវិញគេ healthy food គេក៏ល្អដូចគ្នាអាមកឆាបន្លែឆាខាត់ណាបើគេដាក់តែខ្លាញ់អត់គេដាក់ប្រេងអូលីវអ៊ុយទេគេឆាហើយគេដាក់ប្រៃអំបិលតិចតួចទេជាតិស្ករតិចតួចទេអានឹងគឺ healthy ដូចតែគ្នាតែបើប្រសិនជាយើងឆាទៅ restaurant គេមិនគិតអញ្ចឹងទេគេដាក់ប៊ីចេងច្រើនគេដាក់
ខ្លាំងជ្រូកទៅវាឆ្ងាញ់ជាងអាខ្លាំងអូលីអ៊ុនអញ្ចឹងណាអានឹងគេថាអានឹងគេជាបញ្ហាមួយម្ល៉េះសរុបសេចក្តីទៅគឺយោបល់របស់បងអូនលីបន្តែជួយបង្កប់ល្អទាំងអស់ប៉ុន្តែគ្រាន់តែអ្នកដែលអនុវត្តបងអូនលីបន្តែមុនក៏បានដែរវាគេធ្លាក់សរពេលគាត់មានគ្រួសារសោះគេធ្លាក់សរណាបាទសុំទៀតសំរួលណាអឺចំពោះរឿងហ្នឹងបើតាមដែលខ្ញុំនេះដូចខ្ញុំនិយាយតាមអញ្ចឹងពាក្យថាធ្លាក់សរមិនមែនថាចាំបាច់តែយើងមានគ្រួសារឬក៏អត់គ្រួសារឬក៏អីទេអឺដូចអសិទ្ធការីបាននិយាយដែរថាធ្លាក់សរហ្នឹងគឺក៏បណ្ដាលមកពីជំនកាលតែយើងខ្វះអនាម័យមិនមែនថាយើងនិយាយថាអ្នកខមមិនមកខ្វះអនាម័យទេណាប៉ុន្តែដោយសារមូលហេតុហ្នឹងគឺបណ្ដាលមកពីជំនកាលទៅខ្វះអនាម័យជំនការទៅដូចធម្មតាដែរស្រុកយើងគេហៅថាអាកាសធាតុក្តៅងាយនឹងបែកញើសបែកអីដូចបើស្រុកនៅស្រុកគេនេះមិនទៅចិញ្ញញើសចិញ្ញអីណានៅស្រុកយើងនេះមានញើសច្រើនអាកាសធាតុក្តៅជាមួយនឹងទូលីហើយជំការទៅគឺក៏បណ្ដាលមកពីទឹកដែលយើងប្រើវាខ្វះនៅវាមិនបានស្អាតដូចចឹងណាវាមូលហេតុនេះច្រើនច្រើនហើយបើសិនជាជំការទៅក៏ជារឿងធម្មតាដែរមិនមែនថាបាទដូចខ្ញុំនិយាយខាងដើមដែរថាធ្លាក់សរមិនមែនឲ្យតែធ្លាក់សរសុទ្ធតែមានជារោគទេជំនការទៅជាសរីរាង្គធម្មតារបស់ស្ត្រីទេមិនមានស្អីជាផ្លែកប្រមាណទេណាប៉ុន្តែបើសិនជាការធ្លាក់សរហ្នឹងធ្វើឲ្យយើងរមាស់ឬក៏មានក្លិនឬក៏ធ្វើឲ្យយើងលឿនទៅថាវាមានធ្លាក់មកច្រើនទៅតាមបើយើងនិយាយគ្រាន់តែឆ្លើយតាមខមមិនហ្នឹងវាគ្រាន់តែជាគោលតាមពិតទៅតបតាអ្នកដែលឲ្យសំណួរហ្នឹងចេញជាសំណួរឲ្យច្រើនបន្តិចមកដើម្បីយើងដឹងពិតណាបើសិនជាយើងត្រឹមតែស្ដាប់អញ្ចឹងដូចខ្ញុំឆ្លើយត្រឹមតែប៉ុណ្្នឹងបានហើយក៏ដឹងថាវាមូលហេតុមកពីជំងឺកៅទៅអាកាសធាតុជំងឺកៅទៅទឹកដែលយើងប្រើរាល់ថ្ងៃហ្នឹងវាមិនបានស្អាតជំងឺកៅទៅវាមកពីអើសរីរាង្គរបស់យើងធម្មតាទេអាហ្នឹងគឺជារឿងធម្មតាមួយណាបាទអរគុណខ្ញុំដូចសំណួរដូចអត់ដូចចម្លើយដូចបូននេះតែតែដែរគឺថាគាត់ឆ្លើយកុសក្បាយណាគឺតើខ្ញុំគាត់បញ្ជាក់ពីលើសំណួររបស់គាត់ទេគឺថាកុសក្បាយណាឬអនាម័យជាអនាម័យមួយដូចថាយើងជួយលើអនាម័យណាប៉ុន្តែនៅតែមកទេអាហ្នឹងដូចថាដោយសារតែរោគនារីអើសរីរាង្គរបស់គាត់បញ្ចេញជាតិនឹងដល់ធំក្លិនហ្នឹងគឺថាបញ្ហាមួយទៀតជួយយើងទៅបង្គុនសាធារណៈជួយយើងទៅអង្គុយជួនអីប៉ះពាល់កន្លែងគេមិនស្អាតទៅក៏យើងអាចឆ្លងមកយើងដែរអានឹងជួនរោគមួយមួយដូចខ្ញុំជំរាបលើកមុនដែរសំណួរលើកមុនដែរគឺថាស៊ីសងនឹងជួនអីអរម៉ូនរបស់យើងវាឡើងចុះឡើងចុះក្នុងពេលមួយខែទៅមួយខែវាតែងតែឡើងចុះដល់វាអាចមានបញ្ហាដល់ពេលហាជាតិជូរស្ទើរពេកជាតិអាល់កាឡាញ់ដែលគេហៅជាតិអីជាខ្ពស់ពេកទៅវាធ្វើឲ្យមានផ្សិតដុះនឹងខ្លួនយើងណាបំលាយបើបងប្អូនមិនតន់មានគ្រូសាស្ត្របច្ចេកទេសធ្លាក់សរអញ្ចឹងទេធ្វើអញ្ចេះតាមខ្ញុំបើយើងមិនមានលទ្ធភាពទៅហ្វាមស៊ីទិញទឹកអនាម័យឬក៏អ្វីទេគឺបងយកទឹកខ្មេះយើងទឹកខ្មេះកុំយកទឹកខ្មេះយើងចំយកទឹកខ្មេះទៅទិញនៅស៊ុបម៉ាកឬទឹកខ្មេះនៅទិញនៅផ្សារមកគឺតែទឹកខ្មេះថ្លាហ្នឹងយើងមកលាយទឹកឲ្យជូរលោកល្មមជូរលំឡំជូរល្មមតែយើងលាងទ្វារមាសរបស់យើងទៀងទាត់រៀងរាល់ថ្ងៃវាយើងបដូរអាពេលហារបស់ទ្វារមាសរបស់យើងទីអាល់កាឡាញនឹងទៅជា pH ដែលមានជាតិអាស៊ីតច្រើនទៅយើងលែងបែកអីយើងលាងស្រលខាងអញ្ចឹងតាមអាហ្នឹងគឺថាអាចជួយយើងជារឿងនឹងបានហើយទីមានទៀតដូចបងអូន
នេះពេញតែជំរាបអំពីអាកាសធាតុក្តៅស្រុកយើងមែនពួកវាក្តៅវាបែកញើសបែកញើសមិនឲ្យធ្វើឲ្យងាយណាងាយផ្សិតងាយដុះកន្លែងក្តៅហើយសើមសើមផ្សិតដុះយ៉ាងស្រួលដូចផ្សិតចំបើងយើងមិនបាច់ដាំទេវាដុះឯងនៅតាមចំបើងផ្សិតនៅស្រុកយើងអាចសាដុះអាហ្នឹងគឺដោយសារតែអាកាសធាតុហ្នឹងជួយបំភ្លឺតាមរបស់អូលីពេញតែបាទអរគុណឈឺក្បាលបាទហើយនឹងថាឈឺរមូលសាច់ដុំក្រែមហើយនឹងចំណាំថារមូលក្រពើនឹងមកពីមូលហេតុអ្វីដែរបាទអូលីពេញតែមុនក៏បានខ្ញុំក៏បានបាទសំខាន់ប៉ុន្តែបាទចំពោះបញ្ហារមូលក្រពើនឹងដូចលោកអសិទ្ធការីបាននិយាយច្រើនដងហើយពីឃ្លីបមុនមកហ្នឹងគឺដោយសារចំការទៅដោយសារយើងខ្វះជាតិមាញ៉េស្យូមណាបាទក្នុងរាងកាយយើងក៏វាអាចធ្វើឲ្យយើងរមូលក្រពើនឹងដែរហើយចំការទៅក៏ដោយសារយើងធ្វើសកម្មភាពច្រើននៅលើសាច់ដុំកន្លែងហ្នឹងក៏ធ្វើឲ្យសាច់ដុំយើងហ្នឹងគេហៅថាវាមានការហត់នឿយបាទព្រោះវាអាចប៉ុន្តែភាគច្រើនគឺបណ្ដាលមកពីខ្វះជាតិមានជុំហើយបាទលោកអសិទ្ធការីប្រហែលជាគាត់ច្បាស់ជាងប្រើមានជុំប្រភេទណាឬដើម្បីបាទឲ្យនៅលំអពើណាបាទបាទខ្ញុំដឹងវាដល់មិនអញ្ចឹងអរគុណបាទខ្ញុំសំណួរចម្លើយដូចបងប្អូនដែរនឹងគឺថាជាពិសេសបើកាន់តាតយើងខ្វះជាតិម៉ាញ៉េស្យូមក៏អាចយើងលំអពើខ្លះខ្វះជាតិកាល់ស្យូមដែរក៏អាចលំអពើតែបញ្ហាមួយដូចបងមានប្រសាសន៍អត់ខុសគឺថាគ្រឿងអីយើងប្រើសាច់ដុំនឹងខ្លាំងពេកក៏វាលំអពើដែរពេលយប់ប៉ុន្តែបើយើងខ្វះការប្រើសាច់ដុំនឹងទីក៏លំអពើដែរអ្នកខ្លះអត់មានសុខហាត់ប្រានអត់អីច្រើនណាធ្វើសកម្មភាពសាច់ដុំនឹងក៏អាចលំអពើដែរម្ល៉េះខ្ញុំតែមកហ្វាន់ស៊ីខ្ញុំតែបង្រៀនទាញសាច់ដុំកភួនយើងនេះធ្វើឲ្យវាមានសកម្មភាពទាញចុះទាញឡើងទៅគឺអ្នកនឹងភាគច្រើនលេខម៉ាញ៉េស្យូមទៅអ្នកនឹងលែងលំអពើអានឹងគឺថាម៉ាញ៉េស្យូមវាមានច្រើនយ៉ាងនៅស្រុកនេះកណ្ដាលមួយក្រពើធម្មតាទេមិនខ្លាំងទេយើងលេខម៉ាញ៉េស្យូមរៀងរាល់ថ្ងៃអ្នកខ្លះឈោច្រើនពេកមួយថ្ងៃឈោច្រើននឹងទៅលេខម៉ាញ៉េស្យូមទៅធ្វើឲ្យសាច់ដុំយើងរីឡាក់មករីឡាក់ទៅដូចថាវាមិនមានការតានតឹងនឹងគឺលេខលែងមួយក្រពើហើយជួនអីអាខ្លះអ្នកមួយក្រពើខ្លាំងគេមានជាតិអាគេ cramp peas ទៅទីណា pharmacy មានអានឹងអ្នកខ្លាំងគេឲ្យលេខអានោះតែមិនដឹងខាងក្នុងវាមានដាក់វីតាមីន B វីតាមីន A ជួយទៀតណាបងវីតាមីន B C B អងនេះវាជួយតសៃប្រសាទទៀត B C ហ្នឹងណាប្រហែលឃើញថាជួយអានឹងដែរបាទអានឹងសំណួរហ្នឹងគឺប៉ណ្ណឹងឯងបាទអរគុណខ្ញុំសូមបន្ថែមបន្តិចអាកន្លែងថារមូលក្រពើហ្នឹងពេលដែលយើងកំពុងរមូលក្រពើហ្នឹងតើយើងធ្វើដូចម្ដេចដើម្បីកាត់បន្ថយកំឲ្យរមូលក្រពើហ្នឹងឈឺឬក៏ដើម្បីរបៀបវិថាយើងសង្គ្រោះក្នុងរយៈពេលដែលកំពុងតែវាទាញយើងអញ្ចឹងណាបាទខ្ញុំចែករំលែករបៀបដែលធ្វើហ្នឹងគឺថាបើសិនជាកភួនជើងយើងរមូលក្រពើយើងគ្រាន់តែយកដាក់សន្ទុកជើងយើងឲ្យត្រង់ហើយយកចុងជើងរបស់យើងណាម្រាមជើងមេជើងយើងហ្នឹងយើងប្រឹងយ៉ាងម៉េចឲ្យមេជើងហ្នឹងឲ្យវាមកកាន់តាគាអាខ្មងជើងយើងបានន័យថាយើងទាញឲ្យកែងជើងហ្នឹងទៅត្រង់ហើយម្រាមជើងមេជើងយើងហ្នឹងណាឲ្យមកប៉ែកខាងខ្មងជើងរបស់យើងណាបាទនេះដល់កាន់តែយើងធ្វើអញ្ចឹងឲ្យកាន់តែតឹងកាន់តែល្អកាន់តែយើងធ្វើអញ្ចឹងបានប្រហែលជា1នាទីយ៉ាងច្រើនគឺថាលំអក្រពើហ្នឹងនឹងបាត់ឈឺហើយអាហ្នឹងគ្រាន់តែជាការសង្គ្រោះបន្ទាន់នៅក្នុងពេលដែលយើងកំពុងឈឺធម្មតាលំអក្រពើឈឺណាខ្ញុំគាត់ដែរខ្ញុំគាត់អាចដែរកាន់តែទាញអញ្ចឹងយើងត្រូវតែលេងយ៉ាងម៉េចធ្វើកែងជើងយើងហ្នឹងឲ្យវាត្រង់ទៅខាងមុខហើយ
អាបាតជើងជាមួយម្រាមជើងយើងទាំងប្រមាណហ្នឹងឲ្យវាកាច់មកខាងខ្មងជើងយើងអញ្ចឹងទៅបានន័យថាប្រភួនជើងទាញឲ្យសាច់ដុំប្រភួនជើងនឹងឲ្យវាត្រង់ណាដល់ត្រង់ទៅវាថាធ្វើឲ្យការឈឺហ្នឹងគឺកាត់បន្ថយហើយយ៉ាងយើងបើសិនជាយើងបលែងមកវានៅតែឈឺទៀតយើងធ្វើអញ្ចឹងទៀតពេលណាដែលឲ្យត្រង់មួយរយៈទៅគឺយើងបាត់ឈឺហើយហើយទៅរកថ្នាំរកអីតាមក្រោយទៅហ្នឹងគ្រាន់តែលៀបទេថាយើងជួយជាបន្តនៅពេលដែលយើងពួតឈឺអញ្ចឹងណាគឺថាម្រាមជើងយើងហ្នឹងឲ្យវាគៀកមកខ្មងជើងហើយឲ្យកែងជើងយើងឲ្យវាស្រួយទៅខាងមុខអញ្ចឹងទៅគឺឲ្យអាសាច់ទុំប្រពន្ធជើងយើងវាទាញត្រង់ណាទាញត្រង់យើងនឹងឃើញលទ្ធផលភ្លាមនៅពេលហ្នឹងយើងបាត់ឈឺនៅពេលហ្នឹងបាទបាទអរគុណត្រូវខ្ញុំក៏ដូចបែបបាត់នឹងចម្លើយរបស់លោកប្អូនដែរបែបបាត់គឺថាយើងទាញកភួនជើងខាងក្រោមយើងទាញសាច់ឲ្យវាត្រង់អាចមេជើងយើងមកលើយើងពើខ្ញុំភាកច្រើនឲ្យជើងទៅជុលជាំងមកខ្ញុំបរៀនបងប្អូនថាយើងជួយជើងទុលជាំងមករុញហើយបានវាមានអីរឹងទៅបាហើយបើយើងយកអាមេជើងយើងនឹងរៀមជើងយើងមកលើមកយើងទាញមកយើងហើយប្រឹងអាខាងក្រោមឲ្យទាញយើងនឹងខ្ញុំធ្វើឲ្យធ្វើអ្នកខ្លះលងយើងឲ្យធ្វើរាល់ថ្ងៃមកធ្វើមួយថ្ងៃ3 4ដងហាត់ប្រាណនេះហាត់ប្រាណជើងអញ្ចឹងណាជួនកាលយើងពោះគេងនៅលើក្រែអញ្ចឹងទាញយើងទាញយើងមិនបាច់ទៅងើបទេយើងធ្វើតែវិធីហ្នឹងទៅគឺថានៅលើក្រែហ្នឹងទៅយើងបាត់ជើងនៅពេលហ្នឹងហើយបាទត្រង់អរគុណហ្នឹងដូចគ្នានេះ